បាទជំរាបសួរបងប្អូនបាទបាទនេះជាលើកទី1ឯងសម្រាប់ខ្ញុំទី1សម្រាប់ខ្ញុំសម្រាប់ថតភ្ជាប់ពាក្យនិយាយថាកន្លែងភ្ជាប់ពាក្យនឹងពិបាកមែនតើបាទពិបាកជាងគេគឺភ្លើងតែម្ដងអូវេទនាភ្លើងវេទនាភ្លើងហើយតែខ្ញុំបានទៀតសោតគឺដៃថ្មីទៀតតាក់តងរឿងថតភ្ជាប់ពាក្យហ្នឹងអូយពិបាកតែម្នាក់ឯងគត់បាទតែម្នាក់ឯងគត់វេទនាមែនតើឲ្យវិណាជួយទេម្នាក់ឯងអូវេទនាពីត្រង់នេះអញ្ចឹងក៏វេទនាដែរពីខ្លះឲ្យគេចាប់ឲ្យគេញឹមក៏វេទនាដែរហើយអញ្ចឹងគាត់ថតពី3ប៉ុស្តិ៍គេថតតាមប៉ុស្តិ៍ខ្ញុំថតពី3ប៉ុស្តិ៍ថតវាយថតខ្លះថតវាយថតខ្លះបាទហើយកន្លែងអង្គទៀតអូយអង្គទៀតងឹតវេទនាមែនតើលើកទី1ប៉ុន្តែគាត់ថាបានទទួលបានមេរៀនថ្មីបាទមេរៀនថ្មីសម្រាប់កម្មវិធីនេះបាទហើយសង្ឃឹមថាមានកម្មវិធីលើកក្រោយបាទនឹងលើកក្រោយណាកម្មវិធីលើកក្រោយក្នុងកម្មវិធីភ្ជាប់ពាក្យអីទេថាវាមិនសូវស្អាតបានទេដោយសារតែភ្លើងផងទៀតសតភ្លើងស្ទើរមែនតើភ្លើងតែមួយគ្រាប់ទេភ្លើងមួយគ្រាប់សុទ្ធបងប្អូនបានថតភ្លើងមើលទេតែមួយគ្រាប់រៀបចំកន្លែងទៀតហើយចេញមិនដបងរោងមិនដបងនឹងគ្មានទេអត់មានទាំងអស់បាទមានតែម៉ាស៊ីនមួយគ្រាប់ហ្នឹងលែនមួយលែនទាំងអស់2 72មួយអានឹង24 71 24 105 24 151បងប្អូន4ណាយើងថតបានមួយល្មមគួរសមដែរហើយភ្លើងស្ទើក៏ពិតនឹងត្រូវបាភ្លើង2បាទកុំឲ្យមានស្មោលនេះមានស្មោលច្រើនហើយទៀតសោតខ្លាចតែខាងកូនកន្លោះកូនក្រមុំនេះហ្នឹងគាត់មិនសូវពេញចិត្តហើយយើងថ្មីផងអីផងណាពីថតវាមិនសូវសងដែរគេដូចលើកដៃ2យើងដាក់ style របស់គាត់ដាក់ហើយហ្នឹងពី3ប៉ុស្តិ៍គាត់ style ហ្នឹងគេប៉ុស្តិ៍ហើយថតទៀតសនថតទាំង raw file ជាបិចូលគ្នាគៀកគ្នាអត់សូវចេះចាប់ថ្មីចេះហ្មងថ្មីឲ្យចេះមើលបន្តិចថ្មីចេះ20 20អអ20 20អអប្រហែលទេបានបត់ពិសោធន៍មួយដែរបានបត់ពិសោធន៍មួយដែរសម្រាប់ការថតប្លង់នេះអែមប្លង់ប្លង់នេះអែមបាទបងប្អូនអើយនេះថាជីវិតថតរូបទៅប៉ុណ្្នឹងឯងមានខុសមានត្រូវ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 អត់ស្រួលទេស្រួលមុនតែបានលុយពីអតិថិជន client ហ្នឹងយើងតឹងទ្រង់តិចអត់ស្រួលត្រូវរៀបចំត្រូវនេះបាទបងគាត់បានជួយរៀបចំណារៀបចំថតមើលទៅស្អាតហើយវីដេអូថតខាងក្រោមកាមេរ៉ាយើងមើលទៅទៀបយើងបែរមើលទៅអត់សូវពេញភ្នែកហើយទៅឃើញខ្មៅបងប្អូនអាហ្នឹងស៊ីនណាពលឺស៊ីនបានប៉ុណ្ណឹងតែក្នុងម៉ាស៊ីនបានយើងសេរីយកយើងសេរីយកសេរី ISO សត speed ទៅវាធ្វើឲ្យរូបនេះគាត់បានបន្តិចហើយវីដេអូមានស្តង់ដារទេបងប្អូនអើយថតហ្នឹងពីបណ្ណាជួយថតថតបណ្ណាឯងភ្ជាប់គីបភ្ជាប់ជាមួយនឹងកាមេរ៉ាហ្នឹងហើយវីដេអូមានខ្លីៗតែប៉ុណ្ណេះបងប្អូនអរគុណច្រើនបងតាមដានទស្សនាបងប្អូន។